គ្នាចឹងថ្ងៃនេះដែរខ្ញុំចង់ធ្វើវីដេអូមួយនេះគឺបង្ហាញអំពីរបៀបនៃការចងរូបភាពអញ្ចឹងដោយសារតែខ្ញុំឃើញបងប្អូនមួយចំនួនធំសម្រាប់ការធ្វើសារណាសម្រាប់ការសរសេរសភៅដើម្បីការពារសារណាបងប្អូនសរសេរសភៅទៅគឺជាពិសេសកន្លែងរូបភាពអញ្ចឹងបងប្អូនតែងតែវាយឧទាហរណ៍ថានៅក្នុងសភៅរូបភាពគឺតែងតែមានលេខរូបភាពក៏ដូចជារូបភាពនឹងបង្ហាញពីអីអញ្ចឹងឧទាហរណ៍ថារូបភាពទី1នេះគឺបង្ហាញអំពីផ្ទាំងសូឡាចុះបាទអំពីផ្ទាំងសូឡាអញ្ចឹងបងប្អូនតែងតែវាយបែបហ្នឹងអញ្ចឹងឧទាហរណ៍ថាមួយទៀតរូបភាពទី2រូបភាពទី2នេះគឺបង្ហាញតកតងជាមួយនឹងយ៉ាក្រាមរបស់សូឡាចុះអញ្ចឹងបងប្អូនតែងតែវាយមែនទេរូបភាពទី2អញ្ចឹងទៅប៉ុន្តែសម្រាប់ការវាយបែបហ្នឹងគឺយើងអាចធ្វើវាបានប៉ុន្តែគ្រាន់តែយើងមានបញ្ហានៅពេលដែលយើងចងទៅលើបញ្ជីរូបភាពនេះអញ្ចឹងនៅពេលដែលយើងចងបញ្ជីរូបភាពនេះគឺបងប្អូនធ្វើម៉េចបើសិនជាបងប្អូនវាយអញ្ចឹងមានន័យថាបងប្អូនអាចមកវាយនៅកន្លែងនេះទៀតរូបភាពទី1បង្ហាញអំពីអីហើយនៅទំព័រទីប្រមាណអញ្ចឹងឧទាហរណ៍ថារូបភាពនេះនៅទំព័រទី1អញ្ចឹងបងប្អូនមកកន្លែងរូបមកកន្លែងបញ្ជីរូបភាពនេះគឺត្រូវវាយបែបហ្នឹងទៀតហើយប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំអត់ចង់ឲ្យបងប្អូនធ្វើបែបហ្នឹងទៀតទេដោយសារតែយើងខាតពេលហើយមួយទៀតបើសិនជាឧទាហរណ៍ថាយើងរូបភាពទី1កន្លែងហ្នឹងអានេះរូបភាពទី2ឧទាហរណ៍ថាកន្លែងនេះរូបភាពទី2ចឹងណាបាទរូបភាពទី2ប៉ុន្តែស្រាប់តែយើងធ្វើទៅស្រាប់តែយើងមានរូបភាពដែលត្រូវបន្ថែមហើយយើងធ្វើនេះមិនមែនមានតែ2រូបភាពទេយើងក្នុងសភៅមួយអាចមានដល់50រូប50-60រូបភាពចុះណាអញ្ចឹងឧទាហរណ៍រូបភាពទៅក្រោមទៀតមានច្រើនទៀតអញ្ចឹងបើសិនជាបងអូនវាបែបនេះគឺយើងត្រូវបដូរឡើងវិញរូបភាពទី1ហើយកន្លែងនេះរូបភាពទី2តែបើសិនបងអូនចង់បន្ថែមរូបភាពនៅកន្លែងនេះឧទាហរណ៍ខ្ញុំយករូបភាពនេះមកបន្ថែមនៅកន្លែងនេះវិញអញ្ចឹងវាត្រូវរូបភាពនេះគឺជារូបភាពទី2វិញហ្នឹងអញ្ចឹងហីបាទអញ្ចឹងស្រាប់តែយើងមើលឃើញនៅខាងក្រោមនេះជារូបភាពទី2អញ្ចឹងយើងត្រូវតាមពិតជាក់ស្ដែងរូបភាពហ្នឹងត្រូវរូបភាពទី3វិញហើយអញ្ចឹងយើងត្រូវកែប៉ុន្តែបើសិនជារូបភាពយើងតិចវាអត់មានបញ្ហាទេប៉ុន្តែបើសិនជាដូចជាក្នុងសភៅសារណាគឺរូបភាពវាមានច្រើនអញ្ចឹងយើងត្រូវកែម្ដងមួយស្ទើរតែទាំងអស់សុំទោសទាំងអស់តែម្ដងបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនធ្វើបែបហ្នឹងទេទី1យើងខាតពេលកែចោះកែឡើងអញ្ចឹងយើងធ្វើតាមវិធីនេះវិញដើម្បីងាយស្រួលណាបាទអញ្ចឹងខ្ញុំសូមលុបរូបភាពនេះសូមលុបអក្សរនេះចោលអញ្ចឹងរបៀបនៃការចងបញ្ជីរូបភាពហ្នឹងបងប្អូនអាចចូលក្នុង reference ហើយបងប្អូនអាចចូល insert caption នេះបាទអញ្ចឹងចូល insert caption នេះគឺគេមានជាភាសាអង់គ្លេសអញ្ចឹងនេះ table អញ្ចឹង table ទី1យើងអាចមើលនេះបាន table ឬក៏ finger នេះអញ្ចឹងសម្រាប់ table សម្រាប់បញ្ជីតារាងហើយ finger នេះសម្រាប់បញ្ជីរូបភាពអញ្ចឹងបើសិនជាបងប្អូនត្រូវការជាភាសាខ្មែរទេអញ្ចឹងយើងអាចយក new label នេះអញ្ចឹងយើងអាចសរសេរជារូបភាពវិញណារូបភាពទីអូខេអញ្ចឹងបើសិនជាបងប្អូនកន្លែងរូបភាពបងប្អូនត្រូវការរូបភាពទីអញ្ចឹងយើងទី1ទី2គឺវាចង់ឲ្យដោយខ្លួនឯងអញ្ចឹងយើងអូខេមកអញ្ចឹងយើងអូខេបែបនេះអញ្ចឹងនៅក្នុងរូបភាពនេះវាលោតឲ្យហើយជារូបភាពទី1អញ្ចឹងរូបភាពទី1បង្ហាញពីអីយើងគ្រាន់តែសរសេរទៅឧទាហរណ៍រូបភាពទី1បង្ហាញពីសំទោសបង្ហាញពីផ្ទាំងសូឡាអូខេអញ្ចឹងបងប្អូនអាចចូលមកដល់រូបភាពនេះជារូបភាពទី2បងប្អូនគាត់ទៅចូលកន្លែង insert ទៅដែរសំទោសចូល reference នឹងដែរចូល insert នឹងទៅដែរហើយបន្ទាប់មកវាមានដាក់តែរូបភាពទី2នេះស្រាប់ហើយអញ្ចឹងយើងគ្រាន់តែចុច OK វាលោតចេញមករូបភាពទី2អញ្ចឹងរូបភាពទី2បង្ហាញពីអីយើងសរសេរមកគឺបង្ហាញអំពីខ្ញុំសូម copy នេះតិចទៅបង្ហាញអំពីinverter ចា inverter អូខេអញ្ចឹងបើសិនជា
ស្រាប់តែបងអូនត្រូវបន្ថែមរូបភាពនៅកន្លែងនេះមួយទៀតចុះអញ្ចឹងរូបភាពខាងក្រោមនេះតាមពិតជារូបភាពទី2ទេប៉ុន្តែបើសិនជាយើងបន្ថែមរូបភាពនៅខាងលើវិញអញ្ចឹងរូបភាពខាងក្រោមនេះទៅជារូបភាពទី3វិញមិនអញ្ចឹងហ៎បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំ copy នេះមួយហើយខ្ញុំដាក់រូបភាពនៅកន្លែងនេះវិញអញ្ចឹងអានេះវាគឺជារូបភាពទី2អញ្ចឹងយើងមិនបាច់ទៅកែដូចខ្ញុំឧទាហរណ៍ឲ្យយើងមុនដែរទេយើងគ្រាន់តែចូល reference ដដែលចូល insert ហើយយើងចុច OK ទៅរូបភាពនេះវាជារូបភាពទី2វិញហើយអារូបភាពដែលយើងទៅសេមុនហ្នឹងរូបភាពទី2ហ្នឹងវាទៅជារូបភាពទី3វិញអញ្ចឹងយើងអត់ពិបាកក្នុងការកែឡើងវិញទេអញ្ចឹងអានេះគឺជារឿងមួយដែលងាយស្រួលសម្រាប់បងប្អូនដែលយើងត្រូវធ្វើឬក៏ទៅសេសភៅហ្នឹងឬក៏និពន្ធសភៅអីផ្សេងហ្នឹងអញ្ចឹងគឺមានប៉ុណ្ណឹងសម្រាប់ការបង្ហាញជាការឧទាហរណ៍ខ្លីៗប៉ុន្តែនៅមានចំណុចមួយទៀតដែលបងប្អូនយកមកចងក្នុងបញ្ជីរូបភាពនេះអញ្ចឹងនៅក្នុងបញ្ជីរូបភាពនេះយើងនៅពេលដែលយើងចងហើយយើងមិនបាច់យកមកវាយឡើងវិញទេឧទាហរណ៍ថារូបភាពយើងមានច្រើនណាយើងទៅវាយឡើងវិញហើយយើងត្រូវការមើលលេខទំព័រលេខអីទៀតវាគឺវាយូរអញ្ចឹងបងប្អូនគ្រាន់តែយើងគ្រាន់តែចូលបើសិនជាយើងចូលក្នុងបើនៅក្នុង home យើងចូលនៅក្នុង reference ដដែលហើយយើងចូលពាក្យថា insert table of finger នេះបាទអញ្ចឹងយើងចុចចូលបែបហ្នឹងមកហើយបើសិនជាបងប្អូនចង់ modify យើង modify បានអញ្ចឹងការ modify នេះគឺគ្រាន់តែសំដៅទៅលើការ modify ទៅលើ font ខ្មែរនិងអក្សរ Latin អញ្ចឹងឧទាហរណ៍ថាបើសិនជា Latin នេះយើងយក Times New Roman 12ហើយតកតងជាមួយនឹង font ខ្មែរយើងអាចចូលនៅក្នុងនេះក៏បានដែរចូល font នេះមកបាទដើម្បីបាន font ខ្មែរផងអញ្ចឹងនេះជា font Latin នេះជា font capital ជាភាសាខ្មែរយើងអញ្ចឹងយើងអាចយកបែបហ្នឹងដូចជាក្នុងនេះដូចគេបង្ហាញត្រឹមត្រូវបើសិនជាបងប្អូនចង់ដូរយើងអាចដូរតាមហ្នឹងទៅបាទអញ្ចឹងបើសិនជាត្រូវហើយយើងចុច OK បន្ទាប់មកយើងចុច OK ទៀតបាទចេះយើងចុច OK បាទអញ្ចឹងមានន័យថាបញ្ជីរូបភាពយើងគ្រាន់តែយើងចុចប៉ុណ្ណឹងគឺវាមានហើយអញ្ចឹងនៅក្នុងរូបភាពទី1បង្ហាញពីផ្ទាំងសូឡារូបភាពទីនៅក្នុងទំព័រទី1ទំព័រទី1រូបភាពទី3នេះរូបភាពបង្ហាញពី inverter នៅទំព័រទី2ហើយឧទាហរណ៍ថាបើសិនជាយើងទៅសេអក្សរនៅពីខាងលើហ្នឹងយើងរៀបរាប់ពី inverter ឬក៏រៀបរាប់ពីយ៉ាក្រាមរបស់ផ្ទាំងសូឡានឹងច្រើនអញ្ចឹងឧទាហរណ៍ថាវារូបយើងរៀបរាប់ទៅវាធ្លាក់មកដល់ត្រាងទី2សុំទោសលេខទំព័រលេខ2ហើយអានេះវាទៅលេខទំព័រលេខ3អញ្ចឹងទៅឧទាហរណ៍អញ្ចឹងប៉ុន្តែសួរថានៅពេលដែលយើងធ្វើអញ្ចឹងហើយតើអាប់រូបភាពបញ្ជីរូបភាពយើងដូចអត់មានឃើញប្រែប្រួលទេអញ្ចឹងដើម្បីប្រែប្រួលយើងគ្រាន់តែមកចុច click ពីលើវាហើយចុច update មកដាក់ចុចពី update table នេះបាទយើងចុចទៅហើយចុច OK អញ្ចឹងឃើញបញ្ជីរូបភាពទី2របស់យើងវាទៅលេខ2វិញហើយមានន័យថាជាទំព័រលេខ2វិញបាទអញ្ចឹងនេះគឺជាការបង្ហាញទៅជាមួយនឹងវិធីសាស្ត្រនៃការចងទៅលើបញ្ជីរូបភាពអញ្ចឹងមានប៉ុណ្ណឹងបើសិនជាបងប្អូនឆ្ងល់ចំណុចណាទៀតសម្រាប់ការធ្វើសភៅសារណាអាចចូល comment សួរបន្ថែមបានណាអញ្ចឹងអរគុណច្រើនខ្ញុំមានប៉ុណ្ណឹងដើម្បីចែករំលែកបាទអរគុណ